ម៉ាក់តូចម៉ាក់ចុងសុកលិនបាទញ៉ាជូនទៅដល់ឪសុកលិនផង ចាវីដេអូនេះក៏ខ្ញុំផ្ញើជូនពូដូចគ្នាហើយប្រពន្ធពូដូចគ្នាដែរហើយប្តីប្រពន្ធខ្ញុំក៏ដែលចេញវីដេអូខំដូចប្តីប្រពន្ធពូដូចគ្នាដែរ ប្រមាថពូខ្សែហននេះអីទេគ្រាន់តែរិះគន់ដើម្បីស្ថាបនាតែប៉ុណ្ណោះបាទដោយសារអីរិះគន់ទៅដើម្បីឲ្យគាត់ចេះដឹងកុំឲ្យមើលងាយ ចាពូហើយវីដេអូនេះក៏ខ្ញុំសូមផ្ដាំទៅពូវិញដូចគ្នាដែរបើពូចេញវីដេអូនេះកូនស្ថាបនាគេពូមិនមែនពូលើកឈ្មោះកូនស្រីខ្ញុំសុកលីនសុកលីនមកនិយាយគ្រប់វីដេអូពូថងប្តីថងប្រពន្ធពូប្តីប្រពន្ធពូឯងណាយកតែឈ្មោះកូនស្រីខ្ញុំសុកលីនយកមកនិយាយឯងពូដើម្បីអីពូចង់បាន like ចង់បាន view ខ្លាំងព្រោះតាំងពីខ្ញុំអឺឃើញពូផុសវីដេអូថ្ងៃហ្នឹងមកបេះដូងពូឯងពីមុនពីមុនណាអត់មានទេពូតុំតែឥឡូវទេតុំថាឈ្មោះកូនខ្ញុំសុកលីនសុកលីនហ្នឹងមកហើយបានបាន view ច្រើនចង់តោងគេល្បីបានខំហៅឈ្មោះកូនគេសុកលីនសុកលីនហ្នឹងហ៎បើអ្នកគេចេញវីដេអូថាបណាមែនណាពូគេអត់ចេញដូចពូចឹងឯងពូគេចេញតែមកវីដេអូ2វីដេអូយ៉ាងច្រើន3វីដេអូអស់ហើយពូមិនមែនពូដីប្រពន្ធពូចង់10 20វីដេអូតាមប្តីប្រពន្ធពូចឹងឯងពូពូបងបងខ្លះក៏ចេញវីដេអូថាបណាក៏មកក៏អត់ដូចពូឯងពូតែ3វីដេអូយ៉ាងច្រើនអស់ហើយពូពូឯងអីតែខាងគេមិនលែងទេអាហ្នឹងគេមកហៅថាមនុស្សចង់តោងគេល្បីខំហំខំប្រឹងហៅឈ្មោះកូនគេសុកលីនសុកលីនហ្នឹងហ៎ចង់តោងគេល្បីសោះហ្នឹងពូពូឯងលក់ដើមឈើដាច់មែនពូបានពូខំខំប្រឹងខំកូនខ្ញុំមែនពូពូឯងលក់ដើមឈើលេងដាច់ហើយបានពូខំប្រឹងតោងកូនខ្ញុំហ្មងហ្មងពូតោងប្តីតោងប្រពន្ធខំគេមិនលែងអារឿងចាស់ចាស់ហើយក៏យកមកនិយាយអាវីដេអូចាស់ចាស់ហើយខំក៏ពូយកមកកាត់តយកមកនិយាយដែរពូអាហ្នឹងគេហៅថាមនុស្សអីមនុស្សតោងគេល្បីពូពូមនុស្សគេល្អធំត្រូវមនុស្សគេស្អាតស្អំមនុស្សគេថ្លៃថ្នូរពូគេមានថាដូចពូណាពូឯងដើរមើលគេមើលបាប្រទេសមើលដូចពូឯងអត់ពូពូគាត់ល្អចង់ងាប់ហ្នឹងមិនដូចពូឯងណាប្តីពូឯងដើរខាំគេមិនឈប់នេះអាវីដេអូចាស់ក៏យកមកផុសដែរនេះពូអាហ្នឹងគេហៅថាបណ្ណាមែនពូមែនទេពូថាមនុស្សចង់តោងគេល្បី ទេប៉ុន្តែអ្នកម៉ាក់តូចម៉ែចុងរបស់សុកលីននេះចូលមកជេរខ្ញុំពួកអាមាត់ឆ្កែទាំងប្តីទាំងប្រពន្ធនេះណាហើយម៉ែសុកលីនហ្នឹងម៉ែចុងសុកលីនហ្នឹងណាអាយុដូចជាប្អូនខ្ញុំទេបាទក្រុម ចាពូអាយុតិចអាយុច្រើនមិនសំខាន់ទេពូតាចាស់ចេញមកភ្លើក្មេងជេរហើយពូបើពូចេញវីដេអូមកធំត្រូវក្មេងណាទៅជេរពូពូបើពូចេញវីដេអូមកវាលើសលើសជ្រុលពូពូឯងទៅមើល comment មើលពូគេជេរពូមកកណោមិនមែនតែខ្ញុំអ្នកជេរពូណាពូគេជេរពូឯងឆ្កែមីឆ្កែមកកណោក្នុង page ពូនៅក្នុងអឺ TikTok នៅក្នុង Facebook អូហ៊ូមករាពូមិនពូមិនលើកមកនិយាយផងតែចាស់ភ្លើគេជេរពូ ឲ្យមករួមតាមផ្លូវធ្វើជាមុខរបរធ្វើជាដើមទុនរកស៊ីនោះទេបាទអត់ទេគឺរកស៊ីតាមសច្ចធម៌សច្ចរិតបាទមិនមែនសម្ដែងទេបាទខុសមួយហើយមួយទៀតមួយហើយមួយទៀត ចាពូពូថាក្រុមពូហ៎អឺអត់ចេះរកស៊ីអឺអឺពូថាក្រុមពូចេះតែរកស៊ីតាមសិទ្ធិចរិតចុះក្រុមខ្ញុំរកស៊ីអីគេពូដើរបោកប្រាស់គេពីអង្ការពូខ្ញុំលក់តែចង្រិតតាមខ្នល់ហ្នឹងពូហើយពួកខ្ញុំបើខ្ញុំមិនលក់ចង្រិតតាមខ្នល់ពួកខ្ញុំមិនធ្វើវីដេអូនៅតាមខ្នល់គេមិនដឹងថាខ្ញុំនៅលក់នៅណាពូពូឯងចេញវីដេអូល្អតែខ្លួនឯងពូឯងម៉េះពូហើយគេនឹងស្អីគេពូថាក្រុមពូឯងល្អថាក្រុមខ្ញុំអត់ល្អបើក្រុមពូឯងល្អក្រុមពូឯងពូឯងមិនមែនចេញវីដេអូមកខំគេត្រង់ប្តីរងពុនអញ្ចឹងឯងពូបើប្តីប្រពន្ធពូឯងល្អពូឯងនិយាយតែម្ដងពីរដងទៅគេគេដឹងឲ្យពូហ្នឹងគេហៅចេញវីដេអូថាបណ្ណាអានេះវាលើសដាក់ខំគេមិនលេងចង់តោងកូនគេល្បីខំប្រឹងហៅឈ្មោះកូនគេសុកលីនសុកលីនណោះអានអាហ្នឹងសាតែសិទ្ធចរិតអីពូកូនអ្នកសិទ្ធចរិតគេមិនធ្វើដូចពូឯងអញ្ចឹងឯងបងបងសិទ្ធចរិតខ្លះគេថ្លៃធ្នូជាងពូឯងទៀតណោះ គ្រាន់តែព្រោះធំហើយយើងខ្ញុំរិះគន់មកតិចគ្រាន់តែពោះធំហ្មងបង្ហាញពេញសង្គមលត់ពេញសង្គមឲ្យគេមើលរួមពេញសង្គមចឹងទៅអាហ្នឹងគេហៅថាអឺអឺអីគេគេហៅ ចាពូរិះគន់តាំងអ្នកពោះធំឡើងពូពូឯងសុំអីតែអ្នកពោះធំក៏ពូមិនលើកលែងផងពូខ្វះអីបងបងអ្នកពោះធំក៏ថតវីដេអូផពូហើយបានមកទៅអីតាខ្ញុំនឹងមួយនឹងពូទៅតាគ្រួសារខ្ញុំទាំងអស់ហ្មងពូឲ្យតាគ្រួសារខ្ញុំពូក៏ទៅរហូតពូ មិនពីអ្នកប្តីប្រពន្ធពួកឯងប៉ិនខាំគេមែនពូនេះកូនអ្នកពោះធំស្ថាបនាអីគេពូខណៈបងបងពោះធំខ្លះហើយខ្ញុំពោះធំខ្លះចង់បង្ហាញពោះចង់បង្ហាញកូនអត់បានមែនពូអានេះគេមិនហៅរិះគន់ទេបើអ្នកគេរិះគន់គេទេមកនិយាយគេណែនាំឲ្យពូហ្នឹងគេហៅថាមនុស្សល្អអានេះមនុស្សពូឯងប្តីប្រពន្ធពូឯងដាក់ខំគេដូចឆ្កែហ្នឹងឯងមនុស្សល្អមនុស្សថ្លៃថ្នូរត្រង់ណាហ្នឹងហ៎។